កិច្ចប្រជុំកម្ពុជាលើកទី2នៅវិមានរដ្ឋសភារវាងមេដឹកនាំគណៈបកនយោបាយទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនៅព្រឹកថ្ងៃទី17ខែកញ្ញាបានប្រើពេលវេលាប្រជុំអរយៈពេល3ម៉ោងចាប់ពីម៉ោង9ព្រឹកដល់ម៉ោង12ថ្ងៃត្រង់កិច្ចប្រជុំបន្តរវាងគណៈបកនយោបាយទាំងពីរនេះបានប្រព្រឹត្តទៅមិនខុសប្លែកពីថ្ងៃម្សិលមិញឡើយដោយបានចាប់ដើមនៅវេលាម៉ោង9ព្រឹកមានប្រតិភូគណៈបកប្រជាជនកម្ពុជាមានសមាភាពចំនួន7រូបដឹកនាំដោយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសមាជិកចំនួន6រូបមានអាដាមសៃឈុំអាដាមសខេងអាដាមប្រាក់សុខុនអាដាមជាងវុនអាដាមសកសិដ្ឋានិងអាដាមសំសឿនរីឯគណៈបកសង្គ្រោះជាតិដឹកនាំដោយអាដាមសំរងស៊ីរួមនឹងសមាជិក6រូបគឺអាដាមកឹមសុខាអាដាមពលហំឯកអាដាមគួយប៊ុនរឿនអាដាមសុនឆៃអាដាមអេងឆៃអៀងនិងអាដាមយឹមសវណ្ណគូនរំលឹកដែរថាកិច្ចប្រជុំកម្ពុជារវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនៅថ្ងៃនេះដើម្បីបន្តវិភាសាគ្នារោគដំណោះស្រាយលើបញ្ហាដែលនៅសេសសល់ដើម្បីជាផលប្រយោជន៍ដ៏ឧត្តមឧត្តមរបស់ប្រទេសជាតិតបតាមព្រឹត្តិដំរេះដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាឆ្លងតាមការវិភាសាអរយៈពេល3ម៉ោងមកនេះភាគីទាំងពីរបានឯកភាពគ្នាលើកំណែទម្រង់ស្ថាប័នជាតិមួយចំនួនទោះបីជាមិនទាន់មានការឯកភាពគ្នា 100% ក៏ដោយប៉ុន្តែនេះជាការផ្អាកការប្រជុំដើម្បីដកថយទៅវិភាសាគ្នារៀងៗខ្លួនជាបន្តទៀតហើយការដកថយទៅវិភាសានេះក៏មិនទាន់សម្រេចបានលទ្ធផលជាស្ថាពរនៅឡើយទេប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏កិច្ចប្រជុំនេះបានដើរលើផ្លូវរួមគ្នាមួយមានការយោគយល់គ្នាបានកាន់តែច្រើនហើយអាដាមប្រាសខុនតំណាងគណៈបកប្រជាជនកម្ពុជានិងអាដាមយឹមសវណ្ណតំណាងគណៈបកសង្គ្រោះជាតិបានឆ្លើយទៅនឹងសំណួរអ្នកសារព័ត៌មានជាតិនិងអន្តរជាតិដែលមានខ្លឹមសារយ៉ាងដូចនេះថាសូមគ្រប់បងប្អូនទាំងអស់អស់លោកលោកស្រីដែលជាអ្នកយកសារព័ត៌មានថ្ងៃនេះគណៈបកទាំងពីរគណៈបកសង្គ្រោះជាតិគណៈបកប្រជាជនកម្ពុជាថ្នាក់ដឹកនាំជាន់ខ្ពស់បានជួបប្រជុំគ្នាថ្នាក់កំពូលជាលើកទី2ហើយយើងបានពិគ្រោះយោបល់យ៉ាងល្អិតល្អន់ស្វែងរកនៅចំណុចរួមដើម្បីដោះស្រាយបញ្ហាជាតិសំខាន់សំខាន់ក៏ដូចជាការកែទម្រង់ស្ដារស្ថាប័នជាតិសំខាន់សំខាន់ហើយឥឡូវនេះយើងកំពុងតែស្វែងរកនៅលទ្ធភាពកំពុងតែត្រួសត្រាយផ្លូវដើម្បីធ្វើយ៉ាងម៉េចឲ្យមានឲ្យកម្លៀតនៃភាពខុសគ្នាកាន់តែទូទៅទូទៅឥឡូវនេះគឺថាកាន់តែខិតចិត្តគ្នាហើយក៏ប៉ុន្តែយើងត្រូវការពេលវេលាបន្ថែមទៀតពីព្រោះបញ្ហាវាច្រើនស្ថាប័នក៏វាមានលក្ខណៈសំខាន់ច្រើនក្នុងការកែតម្រូវប្រទេសជាតិរបស់យើងដូច្នេះយើងទាមទារពេលវេលាដើម្បីធ្វើការជជែកគ្នាសារជាថ្មីតាមក្រមការងារបន្តការជជែកគ្នាតាមក្រមការងារនីមួយៗដើម្បីធ្វើយ៉ាងម៉េចឲ្យចំណុចរួមរោគចំណុចរួមមួយឲ្យបានក្នុងពេលឆាប់ៗខាងមុខនេះគឺមុនខែទី23ខែ9កិច្ចប្រជុំរបស់យើងថ្ងៃនេះគឺបន្តពីស្មារតីនៃកិច្ចប្រជុំពីម្សិលមិញដោយខ្ញុំបានជម្រាបជូនហើយមានក្នុងសេចក្តីប្រកាសរួមរបស់គណៈបកទាំងពីររួចហើយពីម្សិលមិញថាក្នុងចំណុចទី3ហ្នឹងគឺគណៈបកទាំងពីរនឹងបន្តពិភាក្សាគ្នាតាមគ្រប់កម្រិតណាដើម្បីឈានទៅរកដំណោះស្រាយបញ្ហាប្រទេសជាតិរបស់យើងអញ្ចឹងពីម្សិលមិញនេះគឺថាមានការឯកភាពគ្នាគឺថាបន្តថ្ងៃនេះហើយថ្ងៃនេះគឺដោយអេដាមយឹមសវណ្ណឡើងលើកឡើងហើយគឺគណៈបកទាំងពីរបានពិភាក្សាគ្នាយ៉ាងច្រើនណាស់លើប្រធានបទជាច្រើនតាក់ទងទៅនឹងបញ្ហាពាក់ព័ន្ធទៅនឹងការរៀបចំ
កិច្ចការងារតទៅមុខរបស់ប្រទេសជាតិហើយយើងធ្វើបិទថាមិនទាន់បានសុខស្រួលគ្នា 100% ទេមានការឯកភាពគ្នាលើចំណុចមួយចំនួនហើយប៉ុន្តែវាមិនទាន់បាន 100% ហើយគណៈដឹកនាំនៃគណៈបកទាំងពីរគឺថាសូមស្នើដកឃ្លាដកឃ្លាសិនដើម្បីទៅពិភាក្សានេះទីក្នុងហើយនឹងវិលត្រឡប់មកជួបគ្នាវិញនៅពេលណាដែលមានការឯកភាពស្រស់ស្រួលគ្នាឬក៏បានរកឃើញរូបមន្តណាមួយក្នុងការកាត់បន្ថយគម្លាតទាំងឡាយតកតងទៅនឹងបញ្ហាមួយចំនួននោះផងហើយនឹងបានខិតចូលចិត្តគ្នាកាន់តែចិត្តផងដើម្បីយើងសម្រេចនៅដំណោះស្រាយរួមគ្នានេះប៉ុន្តែខែនេះហេតុដែលមិនចេញសេចក្តីថ្លែងការណ៍អីព្រោះដោយសារតែយើងមិនទាន់បានស្រុកស្រួលគ្នា 100% ដោយបានជំរាបជូនអញ្ចឹងតោះថាយើងបានជាដុំកភួនហើយហ្នឹងតាមយើងនឹងប្រកាសជូនចំពោះប្រសែតនិងចំពោះមតិសាធារណជាតិទាំងអស់ចិត្តគ្នានៅក្នុងការរួមក្នុងការរួមដំណោះស្រាយដើម្បីដោះស្រាយនៃបញ្ហាដែលប្រជាជាតិកំពុងជួបប្រទះគិតចិត្តគ្នាដើម្បីរួមដំណោះស្រាយនៃការកែតម្រង់ស្ថាប័នជាតិសំខាន់ឯងថាបានមួយចំណុចក្រោយថាត្រូវតែក្នុងឯកតែណាបាទស្ថាប័នបានច្រើនមិនអាចជំរាបជូនថាបានឯណាបានច្រើនឥឡូវយើងកំពុងមានគណៈកម្មការថ្នាក់ដឹកនាំកំពូលដែលកំពុងជជែកគ្នាតើយើងចាំបាច់គណៈកម្មការចុះយើងកំពុងតែជជែកគ្នាដោះស្រាយបញ្ហាជាតិសំខាន់នឹងការកែតម្រូវស្ថាប័នជាតិមួយចំនួនពិនិត្យមើលទៅស្ថាប័នជាតិមានច្រើនឯដំមានបសាអំពីស្ថាប័នជាតិមានច្រើនថាតើស្ថាប័នជាតិណាមួយដែលខាងកម្មការធ្វើដែរព្រោះជាតិនៅក្នុងគណៈបកជំនួយការគួរកែមួយទៀតបាទតាមធម្មតាពីម្សិលមិញយើងបានជជែកគ្នាមួយហើយណាការកែតម្រង់ការបោះឆ្នោតអានេះជាស្ថាប័នឧទាហរណ៍មួយហើយប៉ុន្តែនៅស្ថាប័នសំខាន់ដទៃទៀតដែលយើងនឹងជជែកគ្នានេះហើយគឺជាការដែលបានយើងបានផ្អាកការប្រជុំដើម្បីដកថយទៅពិភាក្សារៀងៗខ្លួនប៉ុន្តែឃើញថាការដកថយនឹងទៅពិភាក្សាហ្នឹងក៏មិនទាន់បានសម្រេចលទ្ធផលជាស្ថានភាពដែរម្ល៉េះហើយបានថ្នាក់ដឹកនាំនៃគណៈបកទាំងពីរឯកភាពថាដកថយសិនដកឃ្លាសិនដើម្បីយកទៅពិនិត្យពិចារណាថែមទៀតរឿងនឹងជំរាបជូននៅពេលដែលសំស្របជើងបានជជែកគ្នាប្រកបទៅដោយការយោគយល់គ្នាគោរពគ្នាទៅវិញទៅមកថ្លឹងថ្លែងពីផលប្រយោជន៍ជាតិហើយជាពិសេសយើងឃើញជំនួបកំពូលម្សិលមិញសកលមិញថ្ងៃនេះយើងចាប់ផ្ដើមធ្វើការភ្លាមមានន័យថាយើងកាន់តែខិតជិតគ្នាទៅមុខហើយបាទអរិយគឺថាក្នុងស្មារតីដើម្បីស្វែងរកនៅដំណោះស្រាយសម្រាប់ជាតិទាំងមូលដូចគ្នាអញ្ចឹងគណៈបកទាំងពីរថ្នាក់ដឹកនាំនៃគណៈបកទាំងពីរហ្នឹងកាន់តែយល់គ្នាកាន់តែជ្រៅហើយពឹកមិញហ្នឹងដូចខ្ញុំបានជម្រាបជូនថាមានការពិភាក្សាទៅលើបញ្ហាចំណុចជាច្រើនណាស់
ដែលខ្ញុំមិនទាន់អាចជម្រាបជូនបានចាំដល់ទៅពេលបានលទ្ធផលសូមជម្រាបជូនហ្មងប្រសិនបើខាងកម្មការសង្គមជាតិនៅតែជាយឿងថាកម្មការទីការរបស់ប្រជាជនទៅកម្មការជំនុំជម្រះនៅក្នុងកម្មការទៅមុខតាមខ្ញុំថាឥឡូវនេះយើងកំពុងតែដោះស្រាយព្រៀបភាពខុសគ្នាហើយណាអ្វីដែលជាការខុសគ្នាវាកាន់តែខិតជិតចូលគ្នាហើយបាទយើងនៅលើផ្លូវនៃដំណោះស្រាយដូចគ្នាទេតែសូមតែប៉ុណ្្នឹងចុះនឹងជម្រាបជូននៅពេលសមស្របបាជាប្រវត្តិតាមធម្មតាឆ្ងល់គាត់ឆ្ងល់ក៏ប៉ុន្តែនៅពេលណាដែលយើងចេញនៅលទ្ធផលមួយគួរជាទីគាប់ចិត្តពេលនេះគឺគាត់អស់ចំណងដែរហើយម្យ៉ាងទៀតគឺគណៈបកនីមួយៗអាចនឹងមានមធ្យោបាយដើម្បីបកស្រាយជំរាបជូនបាជាប្រវត្តិដើម្បីឲ្យគាត់បាត់នៅចំណងហ្នឹងចង់សួរពីពោរបស់គណៈបកសង្គមជាតិប្រសិទ្ធបាទកម្មការឯករាជ្យសុខភាពជាប្រឡែងចាប់បោះឆ្នោតជំរឿនបកការតែគណៈបករបស់គណៈបកសង្គមជាតិនៅតែមិនចូលប្រជុំសភាឬក៏យ៉ាងគោលជំហររបស់គណៈបកសង្គមជាតិគឺរួមយុតិធម៌ជូនប្រជាពលរដ្ឋគោលជំហររបស់គណៈបកជាតិសង្គមជាតិគឺកែតម្រង់គោលយុបោអ្វីឲ្យនឹងស្ថាប័នជាតិសំខាន់ៗដទៃទៀតដូច្នេះអ្វីមិនមែនចប់ត្រឹមតែប៉ុណ្្នេះទេដូចខ្ញុំជម្រាបអញ្ចឹងសំខាន់បំផុតគឺយុតិធម៌ទោះជានៅក្នុងរូបភាពណាក៏ដោយតើគណៈបច្ចុប្បន្នជាតិដែលលើកយកថាបាន3-4-5យកមកជជែកមួយស្ដេចនិជោនឹងមានបានវាខៅនឹងថាថាបាននេះទៅកែប្រែមិនថាបាននោះទៅកែប្រែធម្មតាគឺសត្វមានផែនការមានរបៀបរៈមានអីត្រឹមត្រូវមានកម្មវិធីនយោបាយដែលត្រូវជជែកគ្នាមិនអែលការប្រជុំធំធំបែបនេះដោយគ្មានការជជែកគ្នាទេប៉ុន្តែយើងដឹងហើយថាតើអ្វីដែលត្រូវដាក់មុនអ្វីដែលត្រូវដាក់ក្រោយយើងនៅមានពេលវេលា7ថ្ងៃទៀត6ថ្ងៃទៀតដើម្បីនឹងដោះស្រាយបញ្ហាបាទខ្ញុំចង់ជម្រាបជូនបញ្ជាក់តាមខាងវិញថាយើងកំពុងស្ថិតនៅលើផ្លូវក្នុងការរកដំណោះស្រាយរួមគ្នាហើយអញ្ចឹងសូមមេត្តាអត់ធ្មត់បន្តិចទៅទុកពេលវេលាឲ្យគណៈបកទាំងពីរគឺថាបន្តពិភាក្សាគ្នាតទៅទៀតបាទពីពេលជុំស្ពានរបស់អាចនិយាយពីស្ពានបន្តបានជជែកពីរឿងនោះអឺពីពេលនឹងមិនមែនអាស្រ័យដោយគណៈបកទេសូមបញ្ជាក់ខ្ញុំសូមបញ្ជាក់ថាការពីពេលប្រជុំលើកទី1របស់រដ្ឋសភាมันអាស្រ័យទៅលើគណៈបកណាទេគឺអាស្រ័យទៅលើព្រះមហាក្សត្រហើយការចូលរួមប្រជុំឬមិនចូលរួមប្រជុំគឺអាស្រ័យថាតើគណៈបកគោរពតាមដង្ហែតាមព្រះមហាក្សត្រឬអត់ប៉ុណ្ណឹងបាទយើងត្រូវតែមានការស្ទាបស្ទុំជាមួយនឹងម្នាក់ម្ចាស់ឆ្នោតណាអ្វីគឺថាយើងជាតំណាងរបស់គាត់ហើយគាត់គឺជាអ្នកសម្រេចដើម្បីបោះឆ្នោតឲ្យយើងអញ្ចឹងយើងត្រូវស្ទាបស្ទុំប៉ុន្តែទោះជាយ៉ាងណាក៏ដោយគឺថាបាតកម្មដែលចាប់ផ្ដើមពីថ្ងៃ15ថ្ងៃ17យើងគោរពតាមពាក្យសន្យាហើយយើងសូមឲ្យបញ្ឈប់បណ្ដោះអាសន្នសិននៅថ្ងៃនេះរសៀលថ្ងៃនេះហើយយើងនឹងគិតគូរជាមួយគ្នាតទៅទៀតថ្នាក់ដឹកនាំជាន់ខ្ពស់នៃគណៈបក្សសង្គមជាតិក៏ដូចជាតំណាងបាតកោសំខាន់ៗយើងនឹងពិជែកគ្នាតទៅទៀតហើយយើងចាំមើលស្ថានភាពពីពេលនេះដែលវិវត្តទៅក្នុងរយៈពេល5ថ្ងៃចុងក្រោយតាមធម្មតាយើងមានជម្រើសច្រើនណាស់ណាធ្វើម៉េចគឺយើងជ្រើសរើសយកនៅពាក្យធ្វើម៉េចឲ្យ
ប្រជាពលរដ្ឋទទួលបានថាយុត្តិធម៌ថាបានជាតែតោះបើនៅថាជាជាថាបានតែបញ្ញត្តិគូតើបានលើកឡើងអំពីការបែងចែកឬក៏ការបញ្ចេញពីអំពីសមត្ថភាពនេះមានស្ថាប័នជាតិច្រើនណាស់មិនមែនសំខាន់ទៅលើតរដ្ឋសភាមួយទេបើមិនជាច្រើនប្រមាណនេះបងប្អូនអាចរាប់បានហើយស្ថាប័នជាតិតាមខ្ញុំប៉ាន់ស្មានប្រហែលជាមិនលើសពី10ដូចបានជម្រាបជូនហ្នឹងគឺថានៅក្នុងការពិភាក្សានៅឡើយមិនទាន់ចេញជាលទ្ធផលលហើយមិនចង់ជូនព័ត៌មានណាដែលមិនល្អជូនដល់អ្នកកសែតរបស់យើងក៏ដូចជាមតិសាធារណៈយើងចង់ជូនតែព័ត៌មានល្អប៉ុន្តែព័ត៌មានល្អហ្នឹងយើងកំពុងតែនៅចិត្តហើយនៅចិត្តប៉ុន្តែគាត់ថាមិនទាន់ដល់ប៉ុណ្ណឹងទេសូមអរគុណហើយដល់មកហើយមកពីសម្រាប់បានជាថាយើងព្រមធ្វើកិច្ចការក្រៅក្រុមដូចបងដូច្នេះបានមានតែឯកឧត្តមសម្រាប់ទទួលជុំគ្នាពីយ៉ាងណាក្រុមការខែប្រែក៏ល្អពីតែប្រែនោះជាចំណុចមួយនៃការជជែកគ្នាឥឡូវយើងចេញជាចំណុចវិជ្ជមានគឺកែតម្រង់គោជបមិនបែរធ្វើតែគោជបទេនៅក្នុងចប់នៃការកែតម្រង់គឺកែតម្រង់ប្រព័ន្ធបោះឆ្នោតតែម្ដងការបោះឆ្នោតប្រព័ន្ធបោះឆ្នោតអញ្ចឹងវាមានតាំងពីសមាជិកគូជបវាមានតាំងពីច្បាប់មួយចំនួនវាមានតាំងពីបញ្ជីឈ្មោះបោះឆ្នោតថ្មីនិងបច្ចេកបញ្ចូលទៅបច្ចេកវិទ្យាទំនើបដែលធ្វើម៉េចធានាឲ្យមានការដែលការកំឲ្យការបោះឆ្នោតនេះមានបញ្ហាដូចកន្លងមកទៀតបើគឺព័ត៌មានឯកបណ្ឌិតបានហើយសុំទូជូនព័ត៌មានឯកបណ្ឌិតបានហើយសម្មិញយើងឯកភាពគ្នាថាកែតម្រង់ការងារបោះឆ្នោតថ្ងៃនេះពិភាក្សាលើសពីនឹងទៅទៀតសូមជុំប៉ុណ្ណឹងព័ត៌មានប៉ុណ្ណឹងបានហើយបាទ